សេចក្តីទុកប្រៀបដូចជាស្រមោលខ្លួនឯងដែលមិនគួរឲ្យខ្លាចមិនគួរឲ្យខឹងស្អប់ប្រទូសរាយឡើយប៉ុន្តែអ្វីដែលគួរឲ្យខ្លាចណាស់នោះគឺការមិនដឹងនៅទុកតាមពិតព្រោះការមិនដឹងគឺអវិជ្ជាស្រមោលគឺនាមនឹងរូបដែលអាស្រ័យនឹងបច្ច័យទើបកើតឡើងបានទោះដឹងច្បាស់នៅនាមរូបដែលប្រៀបដូចជាស្រមោលគឺបច្ច័យៈបរិក្ខហញ្ញាណវិបស្សនាការប្រព្រឹត្តនៅមគ្គប្រមចារ្យនេះឯង ដើម្បីកំណត់ដឹងនៅទុកបញ្ហាណាដោះស្រាយមិនទាន់បានទេទុកវាតាមរឿងសន្តិគំប្រញាប់ដោះស្រាយតាមខឹងនាំឲ្យបញ្ហារឹតតែលំបាកតានតឹងមកអប់រំចិត្តឲ្យបានជ្រួតជ្រាបក្នុងបេះដូងអំពីតម្លៃនៃប្រធោពិតៗអ្វីៗត្រូវបានបញ្ចប់ត្រឹមចិត្តខ្លួនឯងសម្លឹងមើលអាប់ចិត្តចាប់នឹកព្រះព្រះអង្គទ្រង់លះកបិលភ័ព្ភបុរីទ្រង់សេះកន្តកៈ មានតិហរតិឆ្លងនគរ3អាស្រ័យមគ្គធាចំណងធ្វើឲ្យចិត្តយើងក្រវល់ក្រវាយដោយត្រូវថ្នាំពឹសបើយើងបានវឹកហាត់កាត់បន្ថយនៅចំណងដែលចេះតែចង់បាននៅសម្បត្តិក្នុងលោកដូច្នេះសេចក្តីទុក្ខលំបាកផ្លូវចិត្តក៏កាត់បន្ថយផងដែរ វាមិនចាំបាច់ត្រូវតែរីករាយនឹងអ្វីក្នុងលោកនេះទេបើយើងដឹងថាវាសុទ្ធតែជាគ្រឿងចាប់សត្វលោកត្រូវអាស្រ័យបញ្ញាចក្ខុទើបអាច មើលឃើញព្រះធម៌ជាទីពឹងដោយមិនចាំបាច់ត្រូវអាស្រ័យពឹងពាក់អ្វីៗក្នុងលោកនេះឡើយយើងកើតមករីករាយលេងសប្បាយនៅក្នុងលោករហូតដល់វង្វេងថាជាលំនៅពិតប្រាកដភ្លេចថាតើយើងត្រូវទៅណាតាមពិតលោកនេះមិនមែនជាស្រុករបស់យើងទេ